ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះប្រទេសកូរ៉េខាងត្បូងបានប្រកាសអសមទៀតហើយចំពោះមុខភូទីហ្វងហៃសិនក្រោយពីខ្លួនទៅតែក្នុងគ្រូដោយសារភូទីហ្វងម៉ៃសា ប្រទេសកូរ៉េខាងត្បូងនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសអាសន្នចំពោះការមកដល់នៃភួសទី្វងហៃសិនបន្ទាប់ពីភួសដោះខ្លាំងក្លានេះបានបោកបក់លើកោះភីកខាងត្បូងនៃប្រទេសជប៉ុនកាលពីប្រហែលថ្ងៃមុននេះនេះបើយតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃច័ន្ទទី7ខែសីហាឆ្នាំ2020បើតាមទីភ្នាក់ងារអូតូនិយមកូរ៉េខាងត្បូងបានឲ្យដឹងថាភួសទី្វងហៃសិនបាននឹងកំពុងធ្វើដំណើរឈ្មោះទៅកាន់ទីក្រុងប៊ូសានដែលត្រូវបានគេស្គាល់ថាជាទីក្រុងធំបំផុតទី2របស់ប្រទេសកូរ៉េ ខេត្តត្បូងដែលបានរំកលនៅក្នុងលបឿនរហូតដល់144គីឡូម៉ែត្រក្នុងមួយម៉ោងអែនអូភូសដែលមានអធិពលខចត់បោកបាក់ខាងនេះបានបណ្ដាលឲ្យផ្ទះប្រមាណជាង5000ខ្នងនៅភូមិខេត្តត្បូងនៃឧបត្ថុកូរ៉េដែលចរានអគ្គិសនីរួមទាំងកោះរូម៉ានីឋានចេជូផងដែរទន្ទឹមនឹងនេះដែរអាញាធិកូរ៉េខេត្តត្បូងបានចំលៀសប្រជាជនប្រហែល1000អ្នករួចមកហើយខណៈដែលជើងហោះហើរជាង300ជើងដែលត្រូវឆ្លងកាត់អាកាសយានដ្ឋានចំនួន10រួមទាំងអាកាសយានដ្ឋានអន្តរជាតិ ជាតិជូក៏ត្រូវបានលុកចោលផងដែរលើពីនេះទៅទៀតការចោលកំសាននៅអូសានជាតិនិងសេវាកម្មរົດភ្លើងជាតិមួយចំនួនក៏ត្រូវបានផ្អាក់ដូចគ្នាបន្ថែមពីនេះភជូទីហ្វងហៃសែនត្រូវបានកេះជាក៏ថានិងវេយប្រហាទីក្រុងឧស្សាហកម្មឆុងជីននៃប្រទេសកូរ៉េខាងជើងនៅល្ងាចថ្ងៃច័ន្ទសប្តាហ៍នេះដែលធ្វើឲ្យមានការប្រយុទ្ធបរំយ៉ាងខ្លាំងអំពីស្ថានភាពស្បៀងអាហារដែលងាយនឹងរងគ្រោះខ្លាំងដោយសារតែភជូនិងទឹកចំនួននៅລະດັບកដៅនេះនៅទូទាំងប្រទេសកូរ៉េខាងជើង